ដែលកំពុងតឹងរ៉ឹងចាំការមកដល់របស់មហាសេដ្ឋីលំដាប់ខ្ពស់មួយរូបដើម្បីសម្ពោធទីក្រុងរណបថ្មីនៅទីនេះ ជោគជ័យ បានមកពីការមើលឃើញនៅអ្វី ដែលអ្នកដទៃនឹកស្មានមិនដល់